បាទសូមបាទគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅប Channel បា EP បសុហេងជាទីមេត្រីសូមបាទជួយចុចប៊ូតុង Subscribe បាទក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទថ្មីថ្មីក៏ដូចជាក្បួនគុនគូទុះទាយដែលខ្ញុំបាទតែងតែធ្វើការដកស្រង់បាទស្វែងរកយកមកបង្ហាញចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅគឺហោរាសាស្ត្រប្រចាំថ្ងៃបាទដែលត្រូវបាទជាមួយនឹងថ្ងៃច័ន្ទនៃដើមសប្តាហ៍ត្រូវនៅថ្ងៃទី30បខែកញ្ញាឆ្នាំ2024នេះអញ្ចឹងយើងគិតថ្ងៃ30នេះគឺជាថ្ងៃបាទគឺចុងក្រោយនៃខែកញ្ញាទៅហើយហើយក៏នឹងត្រៀមឈានជើងចូលដល់បាទគឺថ្ងៃបាទគឺអង្គារក៏ដូចជាខែថ្មីខែតុលាខែ10បាទជាបន្តទៅទៀតបាទអញ្ចឹងថាតើនាថ្ងៃបចុងខែនេះលោកអ្នកនឹងមានដួងចិត្តរីស័យប្រែប្រួលយ៉ាងណាបាទគឺឡើងខ្ពស់ត្រដែតឬក៏ធ្លាក់ស្រុតចុះយ៉ាងណានោះក៏សូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងខ្លឹមសារជាមួយនឹងជើងលេខរបស់លោកគ្រូហៅដូចតទៅបាទមុននឹងធ្វើការបកស្រាយនៅគឺហោរាសាស្ត្រប្រចាំថ្ងៃលោកគ្រូក៏សូមបាទធ្វើការគន់គូរទូទាយនៅបាទគឺក្បួនមួយចំនួនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជាដំបូងសិនបាទសម្រាប់បាទគឺក្បួនជាដំបូងគេនេះគឺត្រូវជាមួយនឹងក្បួនហុងស៊ុយបាទប្រចាំថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍នេះយើងឃើញថាថ្ងៃច័ន្ទនេះដែរគឺមានហុងស៊ុយកម្រិតបាទល្អមធ្យមបាទចំពោះការធ្វើពាណិជ្ជកម្មបាទហុងស៊ុយមធ្យមចំពោះការធ្វើអាជីវកម្មផ្សេងផ្សេងមួយទៀតនោះគឺមានហុងស៊ុយមធ្យមចំពោះការទទួលបាននៅការងារដែលថ្មីថ្មីហុងស៊ុយមធ្យមចំពោះការរស់រើក៏ជាការបំផ្លិចបំផ្លាញអាគារក្នុងថ្ងៃច័ន្ទនេះផងដែរបាទអញ្ចឹងនេះគឺជាបហុងស៊ុយបាទកម្រិតមធ្យមបាទដោយឡែកបើយើងបកមកមើលបាទគឺឆ្នាំដែលឆុងនាថ្ងៃច័ន្ទនេះក៏ឃើញថាគឺឆ្នាំបរោកាគឺឆុងគ្នាជាមួយនឹងឆ្នាំថោះអញ្ចឹងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោកាចូលប្រយ័ត្នប្រយែងព្រោះអីដោយសារតែបាទគឺថ្ងៃនេះគឺលោកអ្នកមានការឆុងគ្នាហើយចំពោះរាសីអញ្ចឹងធ្វើឲ្យលោកអ្នកអាចនឹងមានចំនួនទំនាស់ទាស់តែងឬក៏មានការបាទគឺខាតប្រយោជន៍អ្វីមួយដោយសារតែឆ្នាំទាំងពីរនេះជាអ្នកបង្កកើតឡើងផងដែរអញ្ចឹងប្រសិនបើដឹងខ្លួនថាយើងឆុងគ្នាហើយចូលប្រយ័ត្នបាទគឺទប់ចិត្តសង្កត់អារម្មណ៍ឲ្យបានគ្រប់គ្រប់គ្នានេះបើប្អាយទៅតាមក្បួនហុងស៊ុយដែលបានណែនាំដូច្នេះបាទសម្រាប់បើការបង្ហាញនៅក្បួនហុងស៊ុយក៏បានបញ្ជាក់រួចរាល់នៅពេលនេះ
លោកគ្រូក៏សូមធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺក្បួនបាយាមក្រឡាវិញម្ដងបាទតើតជាមួយនឹងក្បួនបាយាមក្រឡាលោកអ្នកដឹងទេថាក្បួនយាមក្រឡានេះគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរថាតើនាថ្ងៃបច្ច័ន្ទនាថ្ងៃទី30បខែកញ្ញាឆ្នាំ2024នេះលោកអ្នកគួរតែចេញដំណើរចំពេលវេលាណាមួយដែលជាពេលវេលាល្អពេលវេលាលៀបពេលវេលាជ័យពេលវេលាពិសេសបាទបើយោងទៅតាមបក្បួនបានបញ្ជាក់ថានាថ្ងៃច័ន្ទវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ទៅដល់ម៉ោង 8:24 នាទីគឺជាពេលវេលាទុកសោកបាទសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីគឺជាពេលវេលាលៀបជ័យបាទសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាគ្រោះថ្នាក់និងសម្រាប់ពេលរសៀលចាប់ពីម៉ោង 1:12 នាទីទៅដល់ម៉ោងបាទគឺ 3:36 នាទីគឺជាពេលវេលាធម្មតានិងសម្រាប់ពេលរសៀលបាល់ងាចចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 គឺជាពេលវេលាសេរីបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលបាទគឺចង់បាននៅលៀបជ័យបាទគឺចង់បានផ្លែផ្កាក្រោយពេលដែលលោកអ្នកបានពិនិត្យមើលក្បួនយាមក្រឡាប្រចាំថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍នេះហើយគប្បីធ្វើការបាទគឺចេញដំណើរចំពេលវេលាល្អល្អស្របទៅតាមក្បួនទាំងអស់គ្នារួមមានគឺនៅពេលពេញពន្លឺគឺនៅពេលរសៀលក៏ជានៅពេលបាល់ងាចបាទសម្រាប់ពេលវេលាទាំង3នេះបាទគឺអាចនាំនៅសេចក្តីសុខចម្រើននាំលៀបនាំជ័យនាំផ្លែនាំផ្កាបាទពិសេសធ្វើឲ្យលោកអ្នកគឺអាចនឹងបាទគឺរីកចុះដុះតាមដៃលោកគ្រូចង់បញ្ជាក់បន្តិចចំពោះលទ្ធផលការងារលទ្ធផលនៃផ្លែផ្កាគឺនឹងទទួលបានទៅតាមការចេញដំណើរចំឧទាហរណ៍ប្រសិនបើលោកអ្នកបាទគឺចេញដំណើរចំពេលពេញពន្លឺនោះលោកអ្នកនឹងទទួលបាននៅជោគជ័យខ្លាំងជាងគេបំផុតនាថ្ងៃច័ន្ទថ្ងៃដើមទ្រពនេះផងដែរបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនអនុវត្តបានគ្រប់គ្រប់គ្នាដោយឡែកបើយើងបងមកមើលពេលវេលាដែលមិនល្អវិញពុកម៉ែបងប្អូនមិនគួរណាចេញដំណើរចំនោះទេរួមមានគឺនៅពេលព្រឹកក៏ដូចជានៅពេលថ្ងៃត្រង់ព្រោះអីពេលវេលាទាំងបាទគឺពីនេះផងដែរគឺអាចនាំនៅគ្រោះនាំនៅទុក្ខរំបាកនាំនៅរឿងដែលមិនល្អដែលធ្វើលោកអ្នកពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយទៅទៀតបាទនេះគឺជាបាទក្បួនបាយាមក្រឡាដែលបានលាតត្រដាងរួចរាល់នៅបាទគឺបើពេលវេលាល្អល្អក៏ដូចជាមិនល្អចូលអនុវត្តឲ្យបានគ្រប់គ្រប់គ្នាណាបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបង្ហាញនៅបាទគឺបើក្បួនក្នុងការមើលទិសទាំង8បាទតើតិនជាមួយនឹងបើក្បួនក្នុងការមើលទិសទាំង8
ប្រចាំថ្ងៃច័ន្ទត្រូវនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះលោកអ្នកដឹងទេថាថ្ងៃច័ន្ទបាទគឺមានបាទកម្លាំង15ហើយចំពោះដង្ហើមរស់គឺស្ថិតនៅទិសបាទគឺទិសនិរដីគឺទិសជ្រុងបាទខាងត្បូងបាទដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបែបផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតបាយមុខត្រកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃជាមុនសិនគឺត្រូវតបាយមុខតរកទឺបាននិរដីនេះជាមុនសិនហើយសំចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចោបាទកាលណាដល់ពុកម៉ែបងប្អូនធ្វើការបាយមុខតរកទឺនិរដីនេះរួចហើយក៏មានន័យថាពុកម៉ែបងប្អូនគឺបានបំពេញនូវកាតព្វកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសិរីសួស្ដីស្រូបយកនៅរឿងល្អៗស្រូបយកនៅរដ្ឋិអំណាចដ៏អស្ចារ្យក្នុងការការពារក្នុងការថែរក្សាដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទនេះគឺជាក្បួនបាទដែលមានសារៈសំខាន់ឃើញថាងាយងាយប៉ុន្តែមានប្រសិទ្ធភាពខ្លាំងណាស់នាថ្ងៃច័ន្ទទី30នេះបាទចូលអនុវត្តបានគ្រប់គ្រប់គ្នាណាបាទជាបន្តទៅទៀតលោកគ្រូក៏សូមមកធ្វើការបន្តគុណគូទូទាយនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទតទៅជាមួយនឹងបហោរាសាស្ត្រប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំជូតបាទសម្រាប់បារីស័យប្រចាំថ្ងៃច័ន្ទត្រូវនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះដោយសារតែឆ្នាំជូតមានធាតុទឹកឆ្នាំជូតមានពងគឺទេវតាប្របាទជោគជ័យតារីស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទឃើញថាថ្ងៃច័ន្ទជាថ្ងៃដើមសប្តាហ៍ប៉ុន្តែត្រូវនៅថ្ងៃចុងក្រោយនៃខែកញ្ញាហើយក៏នឹងត្រៀមឈានជើងចូលដល់ខែថ្មីគឺខែតុលាផងដែរជាស្ដីណាស់ដោយសារតែថ្ងៃនេះគឺជាថ្ងៃចុងខែផងដែរអញ្ចឹងហើយលោកអ្នកដែលកើតឆ្នាំជូតបាទចូលប្រយ័ត្នកើតជំងឺវិវាទដោយសារតែការពាកសម្ដីម្ល៉េះហើយមិនត្រូវមានការរិះគន់ឬក៏បាទស្ដីបន្ទោសនរណាម្នាក់ដោយមិនបានគិតមុខគិតក្រោយនោះឡើយការប្រកបការងារមិនថាជាមន្ត្រីរាជការមិនថាជាបុគ្គលិកក្រុមហ៊ុនឯកជនក្តីនោះក៏មានភាពប្រទាំងប្រទើខ្លះខ្លះផងដែរព្រោះតែក្រុមមនុស្សចាំចាប់កំហុសនិងព្យាបាទយាយីក៏ឃើញថាច្រើនអ្នកប្រកបរបររកស៊ីជួញដូរមានដំណើរការទៅមុខយ៉ាប់យ៉ឺនបន្តិចក៏ពិតមែនតែក៏មានភាពបសុខដុំបាទគឺប្រពៃណារីឯបាសិកដែលស្នេហាប្រុសស្រីកំឡោះក្រមុំមានការបាគឺជឿនលឿនទៅមុខតិចតួចឯបើថយក្រោយវិញនោះក៏ឃើញថាឆាប្រហាណាក៏បីមានការប្រយ័ត្នប្រយែងបា
អញ្ចឹងបាននេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំជួតរាសីប្រចាំថ្ងៃច័ន្ទត្រូវថ្ងៃទី30ខែកញ្ញានេះបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបកស្រាយបាទគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំឆ្លូវបាទអស់លោកអ្នកដែលកើតឆ្នាំឆ្លូវនាថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះសម្រាប់ឆ្នាំឆ្លូវដោយសារតែមានធាតុដីដោយសារតែមានពងគឺបងមនុស្សប្រុសបាទជោគជតារិស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទដោយសារតែថ្ងៃនេះបាទលោកអ្នកដឹងហើយថាជាថ្ងៃបាទគឺបាទដើមសប្តាហ៍ប៉ុន្តែក៏ត្រូវនៅថ្ងៃបាទគឺចុងក្រោយនៃខែបាទគឺកញ្ញាឆ្នាំ2024ហើយក៏នឹងត្រៀមឈានជើងចូលដល់បាទគឺថ្ងៃបន្ទាប់បាទគឺត្រូវថ្ងៃទី1នៃខែបាទតុលាផងដែរបាទអញ្ចឹងសម្រាប់បាទថ្ងៃចុងក្រោយនេះផងដែរលោកអ្នកដែលកើតឆ្នាំឆ្លូវមិនថាសុភមរស់មិនថាសុភមនារីនោះឡើយដំណើរជីវិតក៏ឃើញថាមិនសូវជាគាប់ប្រសើរប៉ុន្មាននោះទេហេតុនេះទោះធ្វើអ្វីក៏ដោយលោកអ្នកតោងតែងប្រយ័ត្នប្រយែងពីព្រោះថាផលមិនល្អនោះតែងតែយាយីជាប់ជានិច្ចការប្រកបការងារពុំមានការជឿនលឿនទៅមុខទេបាទគឺបាទភាកច្រើនមានការថយក្រោយឬក៏នៅនឹងមួយកន្លែងច្រើនជាងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរជួបផលលំបាកក្នុងការរកប្រាក់កម្រៃបន្តិចព្រោះលៀបច្រើនតែបាល់ហួរបើចាប់ពុំសូវជាប់នោះទេហើយបើលោកអ្នកប្រឡងប្រជែងតម្លៃទៅទៀតនោះចូលប្រយ័ត្នកោតចំនួនវិធឈានដល់បើគឺពីតូចតាចនឹងរីកខ្លាយជាទៅជាធំដោយប្រការណាមួយដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំឬក៏ពុះម៉ែម៉ែក្ដីកុំលេងម៉េះម៉ោះច្រើននោមតែកើតចំនួនវិវាទហើយមានតែរឿងរ៉ាវសើមកដាក់គ្នាតែប៉ុណ្ណោះបាទអញ្ចឹងបាននេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីប្រចាំថ្ងៃច័ន្ទទី30នេះបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបកស្រាយគុណគូទូទាយនៅជើងលេខនៅឆ្នាំបកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំខាលដោយសារតែឆ្នាំខាលបាទលោកអ្នកដឹងទេថារាសីនាថ្ងៃច័ន្ទនាថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះបាទឆ្នាំខាលដោយសារតែមានធាតុជើដោយសារតែមានពងគឺយក្សស្រីជោគជ័យតារាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទយីអ៊ុននាថ្ងៃចុងខែកញ្ញារបស់លោកអ្នកដែលកើតឆ្នាំខាលក៏ឃើញថាល្អប្រសើរណាដូច្នេះហើយបាទគឺទាំងសុភមបរោះទាំងសុភមនារីបាទលោកអ្នកបើជួបបញ្ហាលំបាកនឹងមានការធូរស្បើយបន្តិចវិញហើយរឿងរ៉ាវខ្លះដែលអាក្រក់អាចនឹងប្រែមកជាល្អវិញថែមទៀតផងនៅក្នុងថ្ងៃនេះបាទលោកអ្នកបាទគឺសម្លឹងលើកិច្ចការងារឬក៏ចោះធ្វើអ្វីមួយនោះនឹងឆ្លើយតបជាផ្លែផ្កាក្រាន់ជាទីក៏ដៅជាជាពំខានបាទបើជាអ្នកប្រកបរបររកស៊ីជួញដូរក
្នុងថ្ងៃបាទគឺច័ន្ទទី30នេះដែរមិនត្រូវយកភាពមោហៈទោសៈដាក់ខ្លួននោះឡើយប្រយ័ត្នអត់ការងារធ្វើសោះនាំតែរឿងរ៉ាវដាក់ខ្លួនហើយនាំតែជាឥទ្ធិពលអាក្រក់នៅពេលក្រោយដោយឡែកចំពោះសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមចំពោះគ្នាជាប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំបាខាលរាសីនាថ្ងៃច័ន្ទនេះបាទជាបន្តទៅទៀតលោកគ្រូក៏សូមបកស្រាយគុណគូទូទាយនៅបាឆ្នាំបកំណើតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំថោះបាទសម្រាប់បារីស័យរបស់លោកអ្នកដែលកើតឆ្នាំថោះប្រចាំថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះឆ្នាំថោះដោយសារតែមានធាតុធ្វើដោយសារតែមានពងគឺបងមនុស្សស្រីជោគជ័យតារីស័យរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមថ្ងៃចុងក្រោយនៃខែចាស់គឺខែកញ្ញាហើយក៏នឹងត្រៀមឈានជើងចូលដល់ថ្ងៃថ្មីគឺបាទថ្ងៃអង្គារក្នុងខែថ្មីខែតុលាបន្តទៅទៀតអញ្ចឹងសម្រាប់ថ្ងៃចុងក្រោយនេះបាទគឺលោកអ្នកដែលកើតឆ្នាំថោះក៏ឃើញថារាសីឡើងខ្ពស់ត្រដែតដូច្នេះហើយបើចង់ពឹងពាក់បើចង់ខ្ចីរបស់អ្វីមួយពីសំណាក់អ្នកដទៃក៏ឃើញថារមែងតែងតែសម្រាប់ជោគជ័យឬក៏មនុស្សភាកច្រើនអាណិតអាសូរជានិច្ចការប្រកបការងារមានភាពបសុកដុំនិងក្រុមមនុស្សក៏ជួយជ្រោមជ្រែងច្រើនផងដែរអ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំមិនតោះខុសអ្វីនោះទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនត្រូវអាសាបង់ប្រកាសដោយប្រការណាមួយដោយឡែកចំពោះគូស្វាមីភរិយាបើមានរឿងរ៉ាវចំលួយវៀតឬក៏សូមបីតែចង់បាចាត់បាចង់បែកផ្លូវគ្នាហើយចង់ដោះស្រាយបបញ្ហាជ្រើសរើសយកថ្ងៃនេះក៏ជាការល្អប្រសើរបាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំថោះបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការទូទាយបកស្រាយនៅបាទគឺរាសីនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរោងរាសីនាថ្ងៃប្រហោះបាទនាថ្ងៃច័ន្ទបាទថ្ងៃទី30បាទខែកញ្ញាឆ្នាំ2024នេះសម្រាប់ឆ្នាំរោងដោយសារតែមានធាតុមាសដោយសារតែមានពងគឺទេវតាប្របាទរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយជុំនោះទេបាទថ្ងៃនេះជាថ្ងៃដើមសប្តាហ៍បាទប៉ុន្តែក៏ជាថ្ងៃចុងក្រោយនៃខែចាស់ទៅហើយគឺខែកញ្ញាហើយក៏នឹងត្រៀមឈានជើងចូលដល់ខែថ្មីគឺខែតុលាបន្តទៅទៀតជាស្រេចដោយសារតែថ្ងៃនេះបាទគឺរាសីរបស់លោកអ្នកឃើញថានៅកម្រិតបើមធ្យមដូច្នេះហើយបើធ្វើអ្វីមួយចូលប្រយ័ត្នធ្លាក់ចូលក្នុងឧបាយកលរបស់បាទគឺក្រុមមនុស្សអមិត្តហើយដាច់ខាតមិនត្រូវខឹងច្រឡោតតតងនោះឡើយត្រូវដោះស្រាយដោយសន្តិវិធីទើបជាការល្អប្រសើរការប្រកបការងារវិញឃើញថាมันមានអ្វីប៉ះពាល់គួរជាទីកត់សម្គាល់ទេគឺមានការរីកលូតលាស់បាទគឺសន្សំសន្សំដោយសពមួយដង
អ្នកប្រកបរបររកស៊ីជួញដូរវិញជួបផលលំបាកក្នុងការរកផលកម្រៃបន្តិចហើយបើមានការជួញឆ្ងាយទៅសោតចូលប្រយ័ត្នជួបគ្រោះចាញ់បោកគេសម្រាប់បាស្វាមីប្រយាមានតែការប្រែប្រួលប្រដៅផ្លាស់ពីព្រោះជួនផ្អែមល្ហែមពីព្រោះជួនពាក់មុខយៈដាក់គ្នាបាទនេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំរោងរាសីប្រចាំថ្ងៃច័ន្ទបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំម្សាញ់សម្រាប់ឆ្នាំបសាញរាសីប្រចាំថ្ងៃច័ន្ទទី30បកាកញ្ញាឆ្នាំ2024នេះឆ្នាំបសាញនេះសាស្ត្រតែមានធាតុភ្លើងនេះសាស្ត្រតែមានពងគឺបំមនុស្សប្រុសរាសីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទនៅក្នុងថ្ងៃនេះក្នុងផ្ទះសំបែងស្ត្រីបើមេផ្ទះមិនត្រូវមត់រអ៊ូរទាំច្រើននោះឡើយព្រោះងាយកើតនៅបញ្ហាចម្រុងចម្រាស់ជាមួយនឹងស្វាមីនាំមានរឿងរ៉ាវមិនចេះចប់មិនចេះហើយការប្រកបការងារពុំសូវជាជឿនលឿនទៅមុខទេហើយពិសេសងាយទទួលរងនៅការស្ដីមិនទោសពីសំណាក់ចវៃនាយទៅទៀតអ្នកប្រកបរបររកស៊ីជួញដូរវិញមានការតែងចូលលក់ចែងគ្រាន់រស់រវើគួសមបាជាងមុនហើយផលកំរៃក៏មានការចូលគ្រាន់ជាទីកក់ក្ដៅផ្លូវចិត្តផងដែរបាទដែលឡើងចំពោះគឺសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានដំណើរថយក្រោយហើយប្រឆាំងគ្រាច្រើនចូលប្រយ័ត្នកើតចំនួនវៀតណាមមួយនាំត្រូវឈឺផ្សាផ្លូវចិត្តបាទអញ្ចឹងនេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីប្រចាំថ្ងៃច័ន្ទទី30នេះបាទជាបន្តទៅទៀតលោកគ្រូក៏សូមបាទធ្វើការបកស្រាយនៅជើងលេខនៅរាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំបមោមីវិញម្ដងបាទជាស្ដែងបើក្រឡេកមកមើលរាសីរបស់លោកអ្នកដែលកើតឆ្នាំមមីនាថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះឆ្នាំមុំីដោយសារតែមានធាតុភ្លើងដោយសារតែមានពងគឺទេវតាស្រីជោគជតារិស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទលោកអ្នកដែលកើតនៅក្នុងឆ្នាំមុំីដោយសារតែរិស័យនាថ្ងៃចុងបាក្រោយនៃខែកញ្ញាបាទហើយក៏នឹងត្រៀមឈានជើងចូលដល់ខែថ្មីខែតុលាបន្តទៅទៀតវិសាតារាសីនាថ្ងៃចុងខែនេះឃើញថាកម្រិតល្អជាមធ្យមដូច្នេះហើយលោកអ្នកក៏បីរាសាភាពស្ងប់ស្ងាត់ហើយយល់ល្អមិនត្រូវតមាត់ជាមួយនឹងក្រុមមនុស្សដែលថាស្ដីបន្ទោសឲ្យយើងអាក្រក់អាក្រក់នោះឡើយបើពុំនោះទេនឹងអាចកើតរឿងរ៉ាវមិនល្អណាមួយជាមិនរួចក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរប៉ុន្មាននោះទេពិសេសមិនត្រូវប្រកបកិច្ចការងារណាដែលសំខាន់សំខាន់ពេកនោះឡើយពីព្រោះថាផលអាក្រក់អាក្រក់បើគឺតែងតែអាចនឹងកើតមានច្រើនបាទការបប្រកបបើជំនួញពុំមានអ្វីប្រែប្រួលប្រោផ្លាស់គឺដូចសពមួយដងដោយឡែកចំពោះបាទសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមិនមានការជឿនលឿនទៅមុខពិសេសបើគឺងាយមានចំនួនវិទ្យជាមួយនឹងគ្នាទៅទៀតបាទអញ្ចឹងហើយនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំមុំីរាសីនាថ្ងៃច័ន្ទទី30នេះបាទ
លោកគ្រូក៏សូមធ្វើការទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំបមុំម៉ែបាទអស់លោកអ្នកដែលកើតឆ្នាំបមុំម៉ែរាសីប្រចាំថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំបមុំម៉ែដែលសាស្ត្រមានធាតុមាសដែលសាស្ត្រមានពងគឺទេវតាស្រីដូចជាតារាសីរបស់លោកអ្នកក៏ឃើញថាគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះបើមានបញ្ហាអ្វីមួយហើយលោកអ្នកមិនត្រូវធ្វើប្រហែសនោះឡើយត្រូវប្រយ័ត្នប្រយែងទើបមិនមានបញ្ហាអាក្រក់ណាមួយឈានជើងចូលកើតការប្រកបការងារឲ្យប្រយ័ត្នប្រយែងរឿងប្រាក់កាក៏ជាប្រយ័ត្នប្រយែងនៅបញ្ហាបើគឺចាញ់ប្រៀបគេដោយប្រការណាមួយអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញនិងហូរចូលមិនទៀងទាត់ហេតុនេះมันគួផ្សងព្រេងទៅបោះតុនអ្វីមួយដោយมันបានមើលមុខมันបានមើលក្រោយនោះឡើយប្រយ័ត្នត្រូវខាតបង់អស់ទ្រព្យពីខ្លួនបាទហើយចំពោះសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំឯនេះវិញมันត្រូវយកបាភិបប្រជាប្រចានដាក់ខ្លួនច្រើននោះឡើយនាំកើតតែបញ្ហាល្អកកបាទគឺដាក់គ្នាតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាជើងលេខនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមកម៉ែរាសីប្រចាំថ្ងៃច័ន្ទទី30នេះបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការគន់គូរទូទាយនៅជើងលេខនៅរាសីរបស់លោកអ្នកបាទដែលកើតនៅក្នុងបាទគឺឆ្នាំបវកវិញម្ដងបាទអស់លោកអ្នកដែលកើតឆ្នាំវកបារិស័យនាថ្ងៃច័ន្ទដល់ទី30បកកញ្ញាឆ្នាំ2024នេះដែរឆ្នាំវកដោយសារតែមានទៀតដែរដោយសារតែមានពងគឺយៈប្របារិស័យរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដើមបាទនាថ្ងៃចុងខែកញ្ញាហើយក៏នឹងត្រៀមឈានជើងចូលដល់ខែថ្មីគឺខែតុលាសម្រាប់នាថ្ងៃចុងខែនេះលោកអ្នកដែលកើតឆ្នាំវកមិនថាជាសភាពបរោះមិនថាជាសភាពនារីនោះទេការរស់នៅទូមានកិច្ចការងារច្រើនត្រូវបំពេញក៏ពិតមែនតែក៏មានភាពសុខដុមនិងក្រុមមនុស្សមានការអាណិតអាសូរស្រឡាញ់ច្រើនច្រើនផងដែរក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាល្អប្រសើរហើយដូច្នេះហើយផ្ដល់លទ្ធផលល្អៗក្នុងការធ្វើកិច្ចការងារអ្វីដែលសំខាន់សំខាន់ឬចោះបំពេញកិច្ចការងារអ្វីមួយដែលថ្មីថ្មោងផងដែរអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខគួរសមម្ល៉េះហើយជាឱកាសល្អបើជាឱកាសបើក្នុងការបណ្ដាក់ទុនឬក៏ធ្វើអ្វីមួយព្រោះផ្លែផ្កាដែលហុចមកវិញក៏តែងតែគួរជាទីពេញចិត្តជានិច្ចដោយឡែកគូស្នេហ៍ប្រុសស្រីកំឡោះក្រមុំឬក៏ពោះម៉ែម៉ែក្ដីបើលោកអ្នកចង់សំគមគ្រួសារជាពេលវេលាល្អប្រពៃណាបាទនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំវករាសីប្រចាំថ្ងៃច័ន្ទបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការទូទាយបកស្រាយនៅជើងលេខនៅរាសីជូនដល់លោកអ្នកដែលកើតឆ្នាំរកាវិញម្ដងបាទអរលោកអ្នកដែលកើតឆ្នាំរការាសីនាថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះឆ្នាំរកាមានធាតុដែរឆ្នាំរកាមានពងគឺយៈប្រុសបើជោគជ័យតារាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទ
ដោយសារតែយីអូនដោយសារតែរិស័យរបស់លោកអ្នកឃើញថានៅកម្រិតកណ្ដាលដូច្នេះហើយលោកអ្នកមិនបាទគឺមិនសូវជាគបប្រសើរបាទដូច្នេះហើយពេលខ្លះបាទគឺមិត្តក៏អាចខ្លាយមកជាសត្រូវមនុស្សល្អក៏អាចប្រែជាអាក្រក់បានកើតឡើងផងដែរទាំងបរិទាំងស្ត្រីការប្រកបការងារលោកអ្នកឲ្យប្រយ័ត្នបាទគឺកើតចំនួនវាតជាមួយនឹងក្រុមមនុស្សភេទផ្ទុយគ្នាតែម្ដងអ្នកប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនសូវជាសមដោយប្រកបពុទ្ធមនុស្សទេឬអាចនិយាយបានថាគឺមួយមួយតុបតលដោយឡែកចំពោះគូស្វាមីភរិយាកើតមានតែការរកកម្មចិត្តនិងប្រឆាំងគ្នាច្រើនជាងសពមួយដងបាទនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំរកាប្រចាំថ្ងៃច័ន្ទនេះជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការទូទាយគុណគូបកស្រាយនៅជើងលេខនៅរាសីជូនដល់អស់លោកអ្នកដែលកើតឆ្នាំចសម្រាប់ឆ្នាំចបាននាថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះឆ្នាំចមានធាតុដីឆ្នាំចមានពងគឺយក្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេការរស់នៅបាទក្នុងផ្ទះសំបែងតែងតែលេចចេញកើតនៅរឿងរ៉ាវរកាមរកោះច្រើនមូលហេតុត្រូវមានការប្រយ័ត្នប្រយែងពាក្យសម្ដីពីព្រោះថាងាយផ្ទុះជារឿងរ៉ាវណាសម្រាប់បើថ្ងៃនេះការប្រកបការងារពុំមានអ្វីប្រែប្រួលប្រឡាស់នោះទេគឺដោយសពមួយដងហើយអ្នកប្រកបរបររកស៊ីជួញដូរវិញនោះចូលប្រយ័ត្នគ្រោះចាញ់បោកគេនិងគ្រោះបាត់បង់របស់របររៀបបញ្ហាសេចក្តីស្នេហាប្រុសស្រីបើជួបើឃើញថាជួបរឿងការយល់ខុសនិងភាពប្រជាប្រចាំចូលលុកលុយច្រើនមិនស្ទើរនោះទេបាទសម្រាប់នេះគឺជារាសីសម្រាប់នេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំចរាសីនាថ្ងៃច័ន្ទនេះជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការគុណគូទូទាយនៅជើងលេខនៅរាសីជូនដល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលវិញម្ដងបាទសម្រាប់ឆ្នាំកុលរាសីនាថ្ងៃច័ន្ទទី30ខែកញ្ញាឆ្នាំ2024នេះដែរដោយសារតែឆ្នាំកុលមានទេតឹកឆ្នាំកុលមានពងគឺបបមនុស្សស្រីដួងចិត្តរាសីរបស់លោកអ្នកក៏ឃើញថាគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចោលសុភាពបរោសុភាពនារីឲ្យប្រយ័ត្នអារម្មណ៍នឹងបញ្ហាត្រជាស្រាលឆាប់ជឿពាក្យញញងពាក្យសម្ដីអ្នកដតីបង្កើតជារឿងរ៉ាវចំលោះវិវាទដោយប្រការណាមួយការប្រកបការងារលោកអ្នកក៏បីប្រយ័ត្នប្រយែងក្រុមមនុស្សពីព្រោះថាងាយបង្កបញ្ហាមកឲ្យផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរត្រូវប្រុងប្រយ័ត្នក្រុមមនុស្សសម្ដីផ្អែមល្ហែមបន្តិចព្រោះងាយធ្លាក់ក្នុងឧបាយកលគេណាដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីពុំត្រូវផ្ដោះផ្ដងដោយសម្ដីផ្លែផ្កាដាក់គ្នានោះឡើយប្រយ័ត្នកើតចំនួនវាតឈានដល់ការបែកបាក់ណាមួយកើតមានឡើងបាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំកុលរាសីប្រចាំថ្ងៃច័ន្ទទី30នេះបាទសម្រាប់ការជ្រាបជូននៅហោរាសាស្ត្របាទដែលទូទាយនៅជោគជតារិស័យទាំង12ឆ្នាំនៅពេលនេះក៏ត្រូវបានបញ្ចប់ផងដែរសូមពុកម៉ាងបងប្អូនដែលនិយមតាមដានទស្សនានៅ Channel EP សៃនោះ
ក៏សូមជួយចុចប៊ូតុង Subscribe Like និង Share ដើម្បីទទួលបាននៅអត្ថបទថ្មីថ្មីក៏ដូចជាក្បួនគុនគូទូទាយដែលខ្ញុំបាទតែងធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាពីខ្ញុំបាទក៏សូមអរគុណនិងសូមបាទជម្រាបលាយើងនៅវេលាមកជួបគ្នានៅអត្ថបទល្អល្អអត្ថបទថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ